ังกรูสตาร์งกาปีคือจมูลทานกรึในกาอภิวัตคณะปะประชาชนกัมพูชีได้เชียร์คณะปะการนำนักดักนอมประเทศกัมพูชีขนงระยะเปลี่ยงสายสับชนามกันละหมกนี้ประมาณบางก้าวล้างในทั้งไงตีมาไพ่ปรำใบขายมิโตนาชนามมวยปอนปรำบนรอยหาสมุยรอยบ้านปรำโมลดมเนื้อกำลังมาห้าสามกิจิตนั่งประชาชนขนงเปสกะกรรมดอกพิสัตระบอกคลุนเพื่อการดักนอมต่อสู้รมดอกจิตนั่งประชาชนก็ดูจากการไทยรัสากาปีนอคืนไอกริจิตอัฐปไตยนังโบราณเพียบตึกใดอัตสัญญาณระบบธนดักน้อมในคณะปะการดำนายดักน้อมเรียกรถท่าปีบาลกัมพูชีนี้คือการดำกอลดำประหยัดจิตนังประชาชนท่องเชียงเอาไว้อย่าไปอย่างอ๋อนังเฮียนทัวเปรีกรรมครบแบบยางนังนึกนังครบกาลเทศะดำใบไตสกสันติเพียบนังสุเพียเมงกุลระบบมีตุภูมินังประชีพประหลัดขมายได้ประกันครอบนกโกจมหออัดงีเอเรได้จมูลทานเครื่อระบอกคล้วนกือสังครัวสดานังกาปีเตียงขนองอดัตกาลปัจจบอนนังเตอร์นาคุดกำหนดตราในสมัติพอลจิจราณเมียนรอบันอ้อได้จิปลายกาก้าวจังปีมูลทานเครื่ออัตเงียเรระบอเรียกรถท่าปีบาลกัมพูชีนกน้องระยะเปลี่ยนจีจราบตัวสบวกับเราหมกนี้รวมยันจีอาที่มวยนกเปลี่ยนกัมพูชีบานทะเลโจลนกครัวมหันตรายในระบอบระลายปุ้ยซากรรมการดักน้อมระบอบปุ่ยปลปอดการปิดท้ายที่ดับปรำปีคายเมซาชนะมวยปอนปรำบนเราสปรัมเกก็มันบานเคยมีนกรมหนาหรือประติมวยหนาดับบ้านจังมกมกช่วยสังครัวชีวิตประชาชนขมายหนุ่มหลายตัวใบจีกรมนุหรือประเทศอย่างนุบ้านดังลือถาประชาชนกัมพูชีตระบานร้องตุกเวตินีโดยการบังออดออดอาหาหนังการสำลับยังรงเกลียวรอบเลียนเนี่ยก็ดาวกู้เมียนไตประชาชนสาชีพในถนัดดักนอมกันนะปะประชาชนกัมพูชีแต่มวยกุดดับบ้านกราบโชว์หลังตัวจีกำลังสนุลขนมการต่อสู้หรือบำระลอยบังการบานเชียร์ระนาเซสามกีสังครูเชียร์กัมพูชีเนียทั้งไงที่ปีไข่ธนูชนะมวยปอนปรำบุญเราจะสับปรำใบดำใบประยุทธ์ดูรมลมระบอบดอกคู่เขานี้ระหดตัวบานเชยจมเนียเชียร์ประบอตซะเนียทั้งไงที่ปรำปีไข่มะกราชนะมวยปอนปรำบุญเราจะสับปรำบุญเชยจมเนียเชียร์ประบอตซะเนียทั้งไงปรำปีมะกรานี้ปัจจุบันสังครูชีตนังสังครูชีวิตประชาชนกัมพูชีอัยบานรู้ลางวิ่งตอนเปลวเลี้ยหายก็เตยบ้านประชาปรอดจิตู้เตยประเสริฐเนียมท้าจิตไงกำนัดตีปีระบอกขลุ่นยังท้าชีวิตขย่มจับตกปรมากราคือเจียกับกำนัดตีปีระบอกขย่มหายขย่มก็อาคนพระย่มก็อาคนสนิทเพียบแต่ยมบันรู้ราศไงยมเมียนไงนี่ยมบันเถิดกาบังเรารอดมาเราปุจิจุนยมอาคนดาสมดักได้สมดักบันยักบังเชียมสระสักสระดำไปตีจีดไงนี่คือยมเมียนจัดสบายรีดีแมนเทนรถไงนี่เจียไงกำนาตีปีเราบอกพวกมาได้ขย่มก็โดนเชียบองเอาประชีพประวัติในตู้เตียงประชาชนจะทำประชีพยังพองได้บ่เพราะบ่เขียนไงปรำปีมกรานี่ก็เขียนเอาไว้ให้สมไปในชีวิตขย่มก็เขียนได้เพราะอดเมียนชีวิตพวกมาได้ขย่มคือขย่มมันอดเมียนพวกมกราคือจะทำให้กับนาทีปีเราบอกพวกจะดอกขณีเขียนไงบ่เพิ่มมกราก็อดเมียนพวกจะมาดอกไงนี่ได้ที่ปี
ក្រោយថ្ងៃរំដោះ7មករា1979ប្រទេសជាតិនិងប្រជាជនដែលនៅសេសសល់មានតែបាតដៃទទេគណៈដែលប្រទេសជាតិទាំងមូលនៅសល់តែគំនរផេះផង់តែប៉ុណ្ណោះគឺរដ្ឋាភិបាលកម្ពុជាដែលជាអ្នកស្ដារប្រទេសជាតិឡើងវិញពីចំណុចសូន្យក្នុងកលតិសៈដែលប្រទេសជាតិមានសន្តិភាពផងនិងសង្គ្រាមផងគូផ្សំនឹងការហុំព័ទ្ធដល់សែនអយុត្តិធម៌នៅសេដ្ឋកិច្ចនិងនយោបាយពីអន្តរជាតិបេសកកម្មដ៏ចម្បងបំផុតរបស់រដ្ឋាភិបាលកម្ពុជានៅពេលនោះគឺខិតខំប្រឹងប្រែងស្ដារសេដ្ឋកិច្ចជាតិនិងជីវភាពរបស់ប្រជាពលរដ្ឋឡើងវិញដោយឆ្លងកាត់ឧបសគ្គរាប់ម៉ឺនជំពូករហូតប្រជាពលរដ្ឋគ្រប់រូបបានទទួលមកវិញនៅសិទ្ធិសេរីភាពកិត្តិយសនិងសក្តីថ្លៃថ្នូរដែលបានបាត់បង់ទាំងស្រុងក្នុងរបបវាលពិឃាតខ្មែរក្រហមអស់រយៈពេល3ឆ្នាំ8ខែ20ថ្ងៃជាពិសេសគឺសិទ្ធិរស់រានមានជីវិតដែលជាសិទ្ធិមូលដ្ឋានធំជាងគេបង្អស់ទី3ទន្ទឹមនឹងការស្ដារសង្គមនិងសេដ្ឋកិច្ចឡើងវិញពីចំណុចសូន្យរដ្ឋាភិបាលកម្ពុជាក៏មានបេសកកម្មដ៏ធំធេងមួយទៀតដំណើរគ្នានោះផងដែរនោះគឺការឈរពាំងការពារទប់ស្កាត់កំអើរបបបនប្រឡាយពូជសាសន៍អាចវិលត្រឡប់មកគ្រប់គ្រងប្រទេសជាតិវិញបានយើងត្រូវតែចងចាំនិងមិនអាចបំភ្លេចបាននោះទេថាទោះបីជារបបវាលពិឃាតនេះបានកាប់សម្លាប់ពលរដ្ឋខ្មែររាប់លាននាក់និងបើទោះបីជារបបនេះបានដួលរលំហើយក្តីក៏ពួកគេនៅតែបន្តកាន់កាប់អាសនៈកម្ពុជានៅអង្គការសហប្រជាជាតិដដែលក្រោមក្រសែភ្នែកមិនអើពើរបស់សហគមន៍អន្តរជាតិគឺដោយសារតែការឈរការពារនិងទប់ស្កាត់យ៉ាងរឹងមាំរបស់រដ្ឋអំណាចនៃគណបកប្រជាជនកម្ពុជានេះហើយទើបប្រជាជនកម្ពុជាអាចបញ្ជារបបប្រឡាយពូជសាសន៍មិនអោយត្រឡប់វិលវិញបានរហូតដល់សព្វថ្ងៃទី4គោលនយោបាយឈ្នះឈ្នះរបស់សម្ដេចតេជោហ៊ុនសែនពិតជាបានធ្វើឲ្យប្រទេសជាតិមានសន្តិភាពពេញលេញនិងធ្វើឲ្យការបង្រួបបង្រួមជាតិសម្រេចបាននូវលទ្ធផលយ៉ាងប្រចាស់ត្រចង់នៅលើទឹកដីទាំងមូលនៃព្រះរាជាណាចក្រកម្ពុជាចាប់តាំងពីថ្ងៃទី29ខែធ្នូឆ្នាំ1998តាមរយៈការធ្វើឲ្យអង្គការចាត់តាំងនយោបាយនិងយោធានៃរបបប៉ុលពតរលំរលាយទាំងស្រុងអ្វីដែលជាការគួរឲ្យកត់សម្គាល់នោះបើទោះបីជាអ៊ុនតាក់បានចំណាយថវិកាជាង 2,000 លានដុល្លារអាមេរិកដើម្បីស្វែងរកសន្តិភាពឲ្យកម្ពុជាក៏ដោយក៏បេសកកម្មមួយនេះពិតជាមិនអាចសម្រេចបានតាមគោលដៅរបស់ខ្លួនបាននោះដែរហើយនៅទីបំផុតសង្គ្រាមស៊ីវិលដ៏រ៉ាំរ៉ៃដែលបានអូសបន្លាយអស់ជាច្រើនទសវត្សរ៍ក៏ត្រូវបានបិទបញ្ចប់ទាំងស្រុងក្រោមទស្សនវិជ្ជាឈ្នះឈ្នះរបស់សម្ដេចតេជោហ៊ុនសែនគឺនយោបាយឈ្នះឈ្នះនេះហើយដែលបានធ្វើឲ្យកម្ពុជាបានស្គាល់ភាពសុខដុមរមនាស្ថិរភាពសង្គមនិងការអភិវឌ្ឍរហូតមកទល់បច្ចុប្បន្ននេះដោយបានបិទបញ្ចប់ទាំងស្រុងនូវរាល់សោកនាដកម្មការបំផ្លិចបំផ្លាញការស្លាប់បាត់បង់ជីវិតការនេរីសព្រាត់ប្រាសបែកបាក់គ្រួសារដោយសារភ្លើងសង្គ្រាមហើយក៏ជាការបើកទំព័រថ្មីឲ្យកម្ពុជាអាចចាប់ផ្ដើមស្ដារកសាងនិងអភិវឌ្ឍប្រទេសជាតិឡើងវិញផងដែរទី5ក្រមម្លប់នៃសន្តិភាពដែលគ្របដណ្ដប់លើផ្ទៃប្រទេសទាំងមូលកម្ពុជាបានស្គាល់ការអភិវឌ្ឍយ៉ាងលឿនរហ័សនិងយ៉ាងខ្លាំងក្លាដែលមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្ររបស់ខ្លួនសមិទ្ធផលធំធំរាប់មិនអស់បានលេចត្រដែតឡើងនៅលើទឹកដីនៃព្រះរាជាណាចក្រកម្ពុជាក្រោមស្នាដៃដឹកនាំប្រកបដោយទេពកោសល្យរបស់សម្ដេចតេជោហ៊ុនសែនប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាសមិទ្ធផលធំធំដែលបាននឹងកំពុងកើតឡើងដោយសារសុខសន្តិភាពនៅកម្ពុជារួមមានជាអាចកំណើនសេដ្ឋកិច្ចកម្រិតខ្ពស់ប្រកបដោយចីរភាពក្នុងរង្វង់ 7% នៅមុនពេលមានវិបត្តិ COVID-19ចំណុចខ្លាំងនៃសេដ្ឋកិច្ចកម្ពុជាក៏បានបង្ហាញយ៉ាងច្បាស់នៅរយៈពេលចុងក្រោយនេះនោះ
គឺបើទោះបីជាពិភពលោកស្ថិតក្នុងវិបត្តិ COVID-19 យ៉ាងធ្ងន់ធ្ងរក៏ដោយក៏កម្ពុជានៅតែអាចរក្សាបានលំនឹងសេដ្ឋកិច្ចជាតិនៅក្នុងរយៈពេលជាង3ឆ្នាំកន្លងមកនេះជោគជ័យដ៏ធំធេងលើសមរភូមិប្រឆាំង COVID-19 ដែលបានអនុញ្ញាតឲ្យកម្ពុជាអាចបើកប្រទេសឡើងវិញបាននៅពេលនេះគឺជាមោទនភាពដ៏ធំធេងដែលត្រូវបានបណ្ដាប្រទេសនានានិងអង្គការសុខភាពពិភពលោកកោតសរសើរហើយបានធ្វើឲ្យកម្ពុជាឈរនៅកំពូលតារាងក្នុងចំណោមប្រទេសនៅតំបន់អាស៊ាននិងក្នុងពិភពលោកដែលបានចាក់វ៉ាក់សាំងជូនពលរដ្ឋបានច្រើនជាងគេគឺច្រើនជាងប្រទេសមហាអំណាចមួយចំនួនផងប្រទេសកម្ពុជាគឺជាប្រទេសជើងឯកមួយដែលអាចរក្សាបាននូវតុល្យភាពរវាងការគ្រប់គ្រងហានិភ័យនៃការឆ្លងនិងការបើកសេដ្ឋកិច្ចសង្គមឡើងវិញវាពិតជាពេលវេលាដ៏សមស្របមួយសម្រាប់ប្រទេសកម្ពុជាក្នុងការបើកដំណើរការឡើងវិញដោយសុវត្ថិភាពហើយសង្គមទាំងមូលក៏អាចនឹងមានដំណើរការទៅមុខឡើងវិញផងដែរវាពិតជាពេលវេលាដ៏សមស្របមួយពីព្រោះដំណើរការចាក់វ៉ាក់សាំងពិតជាបានជួយកម្ពុជាក្នុងការកាត់បន្ថយការចេញរោគសញ្ញាធ្ងន់ធ្ងរនិងការស្លាប់ក៏ដូចជាការកាត់បន្ថយករណីឆ្លងបានមួយចំនួនធំនយោបាយវ៉ាក់សាំងរបស់សម្ដេចតេជោហ៊ុនសែនគឺជាមរតកប្រវត្តិសាស្ត្រថ្មីមួយទៀតក្នុងសម័យកាល COVID-19 ដែលបានជួយសង្គ្រោះជីវិតពលរដ្ឋពីជំងឺឆ្លងសកលដ៏កាចសាហាវនេះទោះបីជាវ៉ាក់សាំងគឺជាទំនិញយុទ្ធសាស្ត្រនិងពិបាករកបំផុតក៏ដោយក៏កម្ពុជានៅតែអាចស្វាស្វែងរកវ៉ាក់សាំងបានដើម្បីចាក់ជូនពលរដ្ឋរបស់ខ្លួនបានគ្រប់គ្រាន់និងយ៉ាងបរិបូរណ៍រហូតដល់ការចាក់ដូសជំរុញថែមទៀតលើសពីនេះកម្ពុជាក៏បានចែករំលែកវ៉ាក់សាំងរបស់ខ្លួនដល់ប្រទេសជិតខាងមួយចំនួនថែមទៀតផងសរុបមកវិញតាំងពីចាប់បដិសន្ធិរហូតមកទល់បច្ចុប្បន្នរដ្ឋាភិបាលកម្ពុជាពិតជាបានបំពេញបេសកកម្មសង្គ្រោះស្ដារនិងការពារដើម្បីបម្រើប្រទេសជាតិនិងប្រជាពលរដ្ឋរបស់ខ្លួនជានិច្ចដែលឥតប្រែប្រួលឡើយទីណាពលរដ្ឋមានទុកទីនោះមានមុខថ្នាក់ដឹកនាំរបស់គណបកប្រជាជនកម្ពុជាជាពិសេសគឺវត្តមានរបស់សម្ដេចតេជោហ៊ុនសែនគ្រប់កាលៈទេសៈមិនត្រឹមតែប៉ុណ្ណោះទេក្រោយពេលជួយសង្គ្រោះពលរដ្ឋចេញពីទុក្ខលំបាកហើយរាជរដ្ឋាភិបាលកម្ពុជាក៏នៅបន្តខិតខំដោយមិនខ្លាចនឿយហត់ដើម្បីអភិវឌ្ឍប្រទេសឲ្យកាន់តែរីកចម្រើនដោយស្វាស្វែងរកប្រភពថវិកាពីគ្រប់មជ្ឈដ្ឋានទាំងផ្ទៃក្នុងប្រទេសនិងទាំងពីប្រភពខាងក្រៅសម្ដៅធ្វើយ៉ាងណាឲ្យប្រទេសជាតិនិងប្រជាពលរដ្ឋស្គាល់ការរីកចម្រើនទៅមុខជានិច្ចឥតឈប់ឈរទន្ទឹមនឹងនោះរាជរដ្ឋាភិបាលដឹកនាំដោយសម្ដេចតេជោហ៊ុនសែនក៏តែងតែចេញមុខការពារបូរណភាពទឹកដីឯករាជ្យជាតិចេញពីការជ្រៀតជ្រែករបស់បរទេសនឹងតែងតែចេញមុខការពារសន្តិភាពដោយមិនអនុញ្ញាតឲ្យមានកម្លាំងណាមួយមកបំផ្លាញសមិទ្ធផលដែលកម្ពុជាកសាងបានជាដាច់ខាតទោះជាក្នុងតម្លៃណាក៏ដោយពលគឺរាជរដ្ឋាភិបាលដាច់ខាតនឹងបន្តការពារស្នាមញញឹមរបស់ពលរដ្ឋខ្មែរដោយមិនឲ្យបាត់បង់ទៅវិញឡើយស្របតាមត្រីវិស័យសង្គ្រោះស្ដារនឹងការពារជាតិនិងប្រជាជនជារៀងរហូតទោះបីជាស្ថិតក្នុងកលៈទេសៈបែបណាក៏ដោយតាយាយមីងមានបងអូនក្រុមគ្នារីករាយអាណែកតាយាយមីងមានបងអូនក្រុមគ្នារីករាយអាណែកក្រោមការដឹងនាំល្អឯងក្រោមការដឹងនាំល្អឯងលែងប្រត់លែងបែកសុខសានជុំគ្នាលែងប្រត់លែងបែកសុខសានជុំគ្នាកូនត្រឹមសន្តិភាពអបអរជោគលាភនៃកម្ពុជាកូនត្រឹមសន្តិភាពអបអរជោគលាភនៃកម្ពុជាលែងមានសង្គ្រាមពីរួមរួមដែនដីអរគុណសំដេចដែលចូលសម្រេចរួមរួមដែនដីខ្មែរលែងមានពណ៌ពីរបីខ្មែរលែងមានពណ៌ពីរបីសាមគ្គីពួតដៃខុសសាងរ
ดท่าสามกี้ปวดใดก็สา